បាទជំរាបសួរពុកម៉ែបងប្អូន25ខេត្តក្រុងបាទស្អាតទេបាទម៉ូតថ្មីទៀតហើយម៉ូតនេះគឺជាម៉ូតប្រាក់អ៊ីតាលី 18K ដាំបាទត្បូងសេរីលង្កាបាទពុកម៉ែបងប្អូនកុំច្រឡំតតឹមកុំច្រឡំក្ដៀងអីពុកម៉ែបងប្អូនបាទនេះសេរីលង្កាដែលស្អាត color ស្អាតដូចធម្មជាតិចឹងពុកម៉ែបងប្អូនចឹងសង្ឃឹមថាពុកម៉ែបងប្អូននៃរបស់ចង់យកលេខម៉ូតជាឈុតខ្សែកដូចបងប្រុសបាទអឺជាបាទគេហៅថាដូចជុំកន្លងអញ្ចឹងពុកម៉ែបងប្អូនឲ្យមានបតោងក្រមមួយអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនដោយរដូវកាលមាសឡើងថ្លៃអញ្ចឹងពុកម៉ែបងប្អូនខ្លះគាត់ចង់មានរបស់យកមកសើបចង់លេងម៉ូតស្អាតស្អាតអីពុកម៉ែបងប្អូនដែលគាត់ចង់រកជាងដែលមានឯកទេសក្នុងការស្រោបលើវត្ថុស័ក្តិសិទ្ធិរបស់ពុកម៉ែបងប្អូនពុកម៉ែបងប្អូនអាចជួយមកដល់ទីតាំងជាងចំណាប់ពុកម៉ែនេះទីតាំងថ្មីគឺនៅខាងកើតសាលាសវណ្ណភូមិសង្កាត់បឹងត្របែកបាទសង្កាត់បឹងត្របែកយើងពុកម៉ែហ៊ុនណាលើលូទឹកស្អុយកាយសាលាសវណ្ណភូមិផ្លូវ420ផ្ទះលេខ3A33បាទសង្ឃឹមថាពុកម៉ែបងប្អូនដែលគាត់បានចូលទស្សនាហើយគេជួយ like share បាទទៀតនៅក្នុង TikTok និងនៅក្នុង Channel YouTube និង Page ជើងចំណាប់ពុកម៉ែនេះបាទខ្ញុំបាទក៏សូមអរគុណសម្រាប់ការជួយ add Telegram លេខ Telegram ខ្ញុំបាទ0998677878រីឯប្រព័ន្ធ Smart 081867778បាទខ្ញុំបានជាងចម្លាក់ប្រមាណនេះសូមអរគុណសូមជម្រាបលាបាទ